គេឋានលោកផលាមហាសម្បត្តិឯងអូនហើយមើលចឹងមនុស្សច្រើនណាស់ថ្ងៃនេះ សម្រាប់បង អូនេះកកតែម្ដងហើយណាអូនណាហ្នឹងហើយបើចឹងអូនណា ចាបង គិតទៅជំរាបសួរអឺអ្នកស្រុកអ្នកភូមិនេះបន្តិចសិនណាអូនណាហ្នឹងហើយប្រហែលជាថ្ងៃហ្នឹងលោកលោកតនេច្រើនដែរថ្ងៃនេះថ្ងៃអាទិត្យផងណាអូនណាហ្នឹងហើយបាទចឹងអរគុណបងឯងនៅហ្នឹងណា បង បាទតែជំរាបសួរបន្តិចបន្តិចអូនៅខាងនេះរៀបដូចលយសង្ហារបស់គាត់ណានេះជំរាបសួរកញ្ញា បាយបាយព្រះ លើកដៃបាយព្រះអនិនបាយញ៉ាំហើយលើកដៃបាយព្រះបាទព្រះនៅវត្តមកទេទៀនហ្វាយពីនឹងទៅទៀតណោះបាទអរគុណនឹងហ្វាយទៅព្រះនឹងហ្វាយមកខ្ញុំនឹងមានបាបទៀតណោះបាទហើយកញ្ញាថ្ងៃនេះសម្រាប់ពីការងារទៀតណោះបាទហើយធ្វើការរោងចក្រណាដែរទៀត រោងចក្រត្រី អើយយករោងចក្រចក្រីអើរោងចក្រចក្រីអើយអូនឯងដឹងហ៎ចាប់មួយទៅហ្មងរោងចក្រចក្រីឥឡូវអូនឯងថែនេះការច្រើនណាស់ណាណាក៏ត្រូវការចក្រីដែរចឹងក៏ចាប់អាជីពនឹងនិយាយពីជំនាញទៅតែហ្មងហ្នឹងហើយអរគុណណាស់ហើយលុយចក្រីមួយថ្ងៃមួយរោងការហ្នឹងបានប្រមាណដែរទេ អត់ពី20000រៀល អូយបាន20000រៀល20000ដុល្លារទេណោះ ចា អូយ20000ដុល្លារមិនធម្មតាទេហ្នឹងហើយ គាត់ធំបង ការធំណាស់20000ដុល្លារហើយថ្ងៃនេះថ្ងៃនេះមកអង្គុយនឹងអង្គុយការកូនលោកផាឡាមហាសម្បត្តិមែនទេទេអាចឲ្យប្រហែលមើលទៅការកូនលោកផាឡាមហាសម្បត្តិប្រហែលជាអស់លុយច្រើនទេទេណោះ ចា ហើយបើអស់លុយច្រើនចឹងខ្ញុំសួរឲ្យឆោតចាំបើបើបើចិត្តកញ្ញាវិញស្ដាយលុយអស់អស់ អត់ដាញ អើមកមកអត់ស្ដាយទេមិនមែនលុយគាត់ផងលុយលោកមេបាសោះខ្ញុំក៏អត់ស្ដាយដែរតែគេតែខ្ញុំបានតែគឺការអើយណាស់ហើយដល់ដល់ ចា ហ្នឹងហើយបាទអរគុណណាស់ដែលបានអត់ស្ដាយលុយហ្នឹងហើយបើចឹងអូនឯងក៏លេចមើលទៅខាងនោះវិញអូនឯងមើលកូនប្រុសចាំក្រាស់ងាស់ទលាយ ចា ពីលុយអត់ចូលផ្ទះទេ ចាបងមិនបានសឹកលេចូលផ្ទះចា អើលុយច្រើនពេកអត់ហ៊ានចូលផ្ទះហ៊ានទុកផ្ទះទេតែចូលហាង យកតាមធនាគារអីបង ហាងលុយហាងលុយគឺធនាគារហ្នឹងហើយហ្នឹងហើយដល់ហួសផ្ទះឲ្យទុកដាក់ធនាគារឲ្យបានត្រឡប់មកវិញហ្នឹងហើយឯអូនឯងមើលខាងស្រីរូបសម្រស់ស្រស់ស្រកាលណាស់ហ្នឹងហើយមិនដឹងជាថ្ងៃនេះហ្នឹងបានការហ្នឹងមិនដឹងជាសប្បាយចិត្តយ៉ាងណាទេហ្នឹងហើយបើចឹងបានទទួលអ្នកទាំងពីរអ្នកនឹងតិចសិនណាហ្នឹងហើយ ជំរាបសួរលោកប្រុសថ្ងៃនេះរៀបការណោះលោកប្រុសណោះបាទរៀបការហើយមានណែនាំមកខំពីឪពុកម្ដាយអីទេទៀតបង អត់ហង អត់ទេស្រឡាញ់គ្នាហើយមុនមកឃើញគ្នានៅណាមួយ អត់ដែលឃើញគាត់ អត់ដែលឃើញទេអញអត់ដែលឃើញគ្នាទេតែបើបានគ្នារៀបការ អញ្ចឹងបង មិនដឹងជាអាម៉េចឲ្យយល់សពតែថ្ងៃហ្នឹង អត់ស្លាប់ទេបង ហ្នឹងហើយយល់សពអត់ដែលបានឃើញគ្នាទេហ្នឹងហើយហើយអត់ដែលបានឃើញគ្នាហើយឥឡូវមិនមេត្តាបីតាក៏លើកបន្ទប់មកឬមកក៏យ៉ាងហិចហិច ណែក៏ទុកដាក់ ក៏ទុកដាក់អោហើយតាំងពីហ្នឹងហ្នឹងដល់អត់ដែលឃើញគ្នាទេ អត់ហង ហើយអត់ដែលឃើញគ្នាឥឡូវចេះចេះឥឡូវអត់ដែលឃើញឃើញឧទាហរណ៍អត់ដែលឃើញចឹងបើសិនជាឪពុកពុកនាំលើកទៅបន្ទប់ទៅលែងនាងណាខ្វិនខ្វងវាចមាត់វាចមោះឲ្យតាមហ៎ អត់ អត់តាមទេអត់តាមខ្ញុំមកតែតាមតាមទាំងអស់ណាស់ណាទៅប្រឡោះណាក៏តាមដែរប៉ុន្តែនេះថប់សំណាងអត់មានខ្វិនខ្វងអីទេគឺមនាថានោះស្អាតណាស់គឺតែធ្វើស្រែឲ្យមើលស្មៅទុកដាក់កូនចៅឲ្យមើលហៅសន្តានចាំអស់លោកវិបាលនោះគាត់បានមើលគុណពូទុកឲ្យកូនគាត់ហើយហើយថ្ងៃទៅកន្លែងណាដែលដើម្បីឲ្យកូនគាត់នឹងការហើយអញ្ចឹងទៅមានអនាគតពងខ្ពស់ណោះណោះ ហ្នឹងហើយហើយអត់ដែលឃើញគ្នាចឹងបាទឃើញគ្នាចឹងស្រឡាញ់ហ៎ក្មួយ ស្រឡាញ់ អូស្រឡាញ់នៅក្នុងចិត្តហ្នឹងមើលអាពូនេះសួរដូចឈួតចូលចឹងអើគេស្រឡាញ់គេមិនមែនការទេហ្នឹងហើយ មិនការឯងបង ហ្នឹងហើយចឹងបងអូនមើលមកខ្ញុំមិនតែខ្ញុំមិនមែនឈួតអីចឹងតែសួរចឹងចឹងណាទៀតណោះបាទអរគុណណាស់ចឹងលោកប្រុសចឹងលោកប្រុសបានចិត្តតាមមេត្តាបីឡាឲ្យតាមរហូតទៀតណោះ បាទ ហ្នឹងហើយទើសអស់មួយជីវិត បាទ ធម្មតាម៉ែឪមិនចង់ឲ្យកូនក្រទេចង់ឲ្យតែកូនមានចង់ឲ្យតែកូនសុខកូនសប្បាយទៅគាត់ក៏សប្បាយចិត្តដែរនៅលោកប្រុសណោះ បាទ បាទអរគុណណាស់បាទចឹងសួរមនាងខាងនេះវិញទេណោះបាទជំរាបសួរមនាងម៉ែខ្ញុំសង្ស័យតែលោកប្រុសខាងនោះក៏អត់ហ៊ានប្រាប់តែមុនមកជួបគ្នានៅណាជួបគ្នានៅណាក្មួយឬមួយក៏ទៅលើកបន្តុកថ្ងៃហ្នឹងទេបាទអីមើលចេះ ជុំវិញបង ប្រាប់មួយម៉ាត់មកមកមកជួបគ្នានៅណាគេមួយម៉ាត់ម៉ាត់ម៉ាត់អើយមកចឹងចេះអត់ហ៊ានប្រាប់ឯខ្លាចគេទៅដើមមកជីបនឹងដឹងណាហ្នឹងហើយអត់អីទេខាងនេះខាងនេះក៏រៀនចេះផងប្រាប់គាត់ទៅគាត់ចេះផងហ្នឹងហើយប្រាប់ប្រាប់មួយម៉ាត់មកនេះគុណមកជួបគ្នានៅណាហើយបើស្រាប់តែការការចឹងអត់ដែលបានជួបគ្នាការការចឹងសប្បាយចិត្តទេស្រឡាញ់ប្តីហ៎ស្រឡាញ់អត់អូយតែលែងថាស្រឡាញ់នេះអត់ថាស្រឡាញ់មកបើសួរតែជួបគ្នានៅណាមុនអត់ហ៊ានប្រាប់ទេ ណាបង ហ្នឹងហើយរៀនបាទអរគុណណាស់ស្រឡាញ់ហើយការឲ្យធ្វើយ៉ាងម៉េចដើម្បីឲ្យលោកប្រុសអរិយរត់តែស្រឡាញ់ថែមទៀតគ្នាយ៉ាងម៉េចគឺបញ្ចេញយកកាយវិការតនផ្លន់ដាក់លោកប្រុសខាងនោះហ្នឹងហើយហើយលោកប្រុសខាងនោះក៏អត់ធ្វើឲ្យធ្វើអីទេដោយសារស្រឡាញ់ម្នាងក្រៅពីពោះអស់រែកទឹកឲ្យប្តីងូតចឹងបានទេអត់ទេចាអើខ្ញុំមកទៀតតែព្រម ចឹងអរប្រគុណណាស់ថ្ងៃនេះហ្នឹងហើយគាត់គាត់គាត់ថាអត់ឲ្យលោកប្រុសខាងនោះក្រែកទឹកក្រែកអីឲ្យងូតទេហ្នឹងហើយតែចឹងគាត់អ្នកទាំងពីរហ្នឹងគាត់យល់ចិត្តគ្នាណាស់ការងារគាត់ចេះជួយគ្នានឹងអត់ស៊ីកម្លាំងណាណាអត់ឲ្យណាណាបំរើណាណាទេហ្នឹងហើយអរប្រគុណណាស់ហ្នឹងហើយបើចឹងអរគុណណាស់រៀបលាមួយណាបាទ អុយមើលមកខាងនេះវិញស្រស់បោះណាស់ថ្ងៃនេះគួយបង្ហាញម៉ូតហើយនេះ ចា អូយគួយបង្ហាញម៉ូតចា ចាំបានគាត់ស្អាតស្អាតហ្នឹងបង ហើយហើយមានឃើញកន្លោះខាងនោះញាក់ចើមដាក់អីខ្លះ អ អូយអត់ទេអីស្អាតប៉ុណ្ណឹងតែសាមើលអត់ឃើញមិនខ្ញុំមិនមើលឃើញតែផ្លុកផ្លុកមក ប្លុកប្លុក អើអើចំណាចំណាហ្នឹងមើលឃើញផ្លុកផ្លុកហ្មងអត់ស្វាងអីតិចទេតែបើរៀងជ្រុលតិចរៀងដូចខំបើគេក៏មើលអត់ទៅឃើញដែរ ស្រឡាញ់រកតែក្មេងណាបង អើចិត្តត្រង់ណាស់ហ្នឹងហើយស្រឡាញ់តែក្មេងស្រឡាញ់រហូតហ្មងអត់កែប្រែទេ ក្មេងស្រឡាញ់ក្មេងដល់ចាស់នៅស្រឡាញ់ក្មេង អើស្រឡាញ់ក្មេងណាស់ដែរចិត្តទៀងណាអូនឯងចិត្តទៀងណា ទៀងហ៎ ហ្នឹងហើយបើចឹងម្នាងណាថ្ងៃនេះអង្គុយកដាកូនកន្លោះកូនក៏មកម្នាងហ៎ អត់អើយហើយកដាកូនកន្លះកូនកំមុំមួយថ្ងៃណាអឺគិតយករឿងអីមកសំដែងជូនកូនកន្លះកូនកំមុំ អត់ដឹងដែរ អត់ដឹងដែរអើយអត់ដឹងដែរបាទបាទចាស់ឡើងតកំដាសិនឲ្យឡើងមកលើសិនមកហ្នឹងណា